អនុញ្ញាតគ្រប់នឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតតភាពដ៏កម្របានឃើញនៅក្នុងគេហដ្ឋានដ៏ធំរបស់លោកជំទាវតូចចំណានក្នុងឱកាសចូលឆ្នាំចិនប្រិយមិត្តជាច្រើនប្រកាសជាបានដឹងហើយថាលោកជំទាវតូចចំណានត្រូវបានមហាជនជាច្រើនគោរពស្រឡាញ់ដល់លោកជំទាវយ៉ាងខ្លាំងដោយសារតែទឹកចិត្តដ៏ល្អកម្ររកបានបូករួមនឹងសម្រស់ដ៏ស្រស់ស្អាតក្មេងជាងវ័យគួរឲ្យសរសើរតែម្ដងមិនត្រឹមតែប៉ុណ្ណោះអ្វីដែលមហាជនតែងតែក៏សរសើរដល់លោកជំទាវនោះគឺទោះបីជាបច្ចុប្បន្ននេះលោកជំទាវមានប្រាក់ស្ទុកស្ដំមានផ្ទះធំធំឬនៅយ៉ាងណាក្ដីតែលោកជំទាវហាក់ដូចជាមិនដែលបង្ហាញឲ្យមហាជនបានឃើញដូចអ្នកដទៃនោះទេតែជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះក៏មានគណនី Facebook មួយបានបង្ហាញរូបភាពជាច្រើនសន្លឹកនៅក្នុងតតភាពដ៏កម្របានឃើញនៅក្នុងផ្ទះវីឡាដ៏ធំស្កឹមស្កៃរបស់លោកជំទាវនិងក្រុមគ្រួសារការជួបជុំគ្នាដ៏មានសុភមង្គលនៅក្នុងឱកាសបុណ្យសែនចូលឆ្នាំចិនដោយនៅក្នុងនោះយើងឃើញថាផ្ទះរបស់លោកជំទាវពិតជាធំខ្លាំងទីធ្លាក៏ធំទូលាយការរៀបចំយ៉ាងស្រស់ស្អាតគួរឲ្យសរសើរតែម្ដងធ្វើឲ្យបណ្ដាមហាជនជាច្រើនសរសើរគ្រប់គ្នាមិនត្រឹមតែប៉ុណ្ណោះនេះក៏ជាលើកទី1ហើយដែលបានឃើញទិដ្ឋភាពផ្ទះដ៏ធំរបស់លោកជំទាវចានេះគឺជាទិដ្ឋភាពនៅក្នុងគេហដ្ឋានរបស់លោកជំទាវតូចចំណានគឺថាពិតជាធំទូលាយស្រស់ស្អាតខ្លាំងមែនទែននៅឱកាសថ្ងៃចូលឆ្នាំចិនកាលពីពេលកន្លងទៅនេះគឺថារៀបចំយ៉ាងប្រណិតគឺគួរឲ្យចង់រស់នៅតែម្ដងហើយនេះគឺជាទិដ្ឋភាពលើកទី1ហើយដែលយើងបានឃើញទិដ្ឋភាពនៅក្នុងគេហដ្ឋានរបស់លោកជំទាវចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា